សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាថ្មីមក Channel របស់ខ្ញុំថ្ងៃនេះចង់មកណែនាំអ្នកទាំងអស់គ្នាអំពីរបៀបធ្វើជ្រក់ត្រសក់ខ្ញីអញ្ចឹងសម្រាប់ជ្រក់ត្រសក់នេះផងដែរគឺយើងអាចធ្វើភ្លាមហើយយើងញ៉ាំបានភ្លាមតែម្ដងសម្រាប់អ្នកទាំងអស់គ្នាដែលកំពុងមើលវីដេអូរបស់ខ្ញុំបន្ទាប់ពីមើលហើយអាចធ្វើញ៉ាំភ្លាមភ្លាមបានតែម្ដងកុំឲ្យខាតពេលយូរតោះទៅមើលគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាគ្រឿងផ្សំមានដូចជាត្រសក់ខ្ញីក្រូចឆ្មាអំបិលស្ករម្ទេសទឹកស៊ីអ៊ីវនិងប្រេងអូលីវឥឡូវយើងចូលដល់របៀបធ្វើដំបូងយើងយកខ្ញីហ្នឹងយកមកចិតវាឲ្យស្អាតចិតឲ្យកោសវាសម្បកវាគៀនគៀនឲ្យស្អាតទៅតោះបើយើងកោសវាស្អាតហើយយើងយកវាទៅលាងបន្តមកទៀតសម្រាប់សក់ហ្នឹងយើងយកដំវាដំវាឲ្យកាត់វាជា4កាត់វាជា4ហើយយើងកាត់វាជាកង់កង់ទៀតហើយផលដែលយើងដំហ្នឹងដោយសារតែជ្រក់ហ្នឹងយើងធ្វើញ៉ាំភ្លាមភ្លាមចឹងនៅពេលដែលយើងដំវាចឹងទៅនៅពេលដែលយើងផ្សំគ្រឿងចូលទៅវាងាយនឹងចូលជាតិផងដែរពីចិត្តសក់ហើយយកសក់ហ្នឹងយកមកប្រឡាក់អំបិលហើយយើងអាចដាក់អំបិល2ទៅ3ស្លាបព្រាទៅបានទេកុំឲ្យដាក់ច្រើនពេកកុំឲ្យវាប្រៃជ្រុលណាបន្តមកទៀតយើងកូរវាយើងក្រឡុកវាក្រឡុកហើយយើងយកវាទៅទុកមុនឡើងសិនក្នុងខណៈពេលដែលយើងដាក់សក់ប្រឡាក់អំបិលចោលហ្នឹងយើងយកពេលហ្នឹងយកមកចិតខ្ញីខ្ញីនេះយើងចិតជាប្រទេសប្រទេសហើយទៅយើងចិតវាទៅសាយវែងវែងដើម្បីទីទៅប្រឡាក់ជាមួយរសផងដែរបន្ទាប់មកយើងចិតខ្ញីហើយវាដល់ពេលល្មមដែររសរបស់យើងត្រូវមកសម្រាប់ទឹកដែលជាទឹកអំបិលមិញហ្នឹងណាយើងសម្រាប់ទឹកហ្នឹងចេញផងដែរដែលថាទឹកហ្នឹងវាប្រៃអញ្ចឹងយើងអាចប្រឡាក់ទឹកហ្នឹងបានហើយយើងសម្រាប់ទឹកហ្នឹងចេញបន្ទាប់ពីយើងសម្រាប់ទឹកអំបិលចេញហើយយើងយកខ្ញីហ្នឹងយកមកលាយតែម្ដងដាក់ចូលដើម្បីលាយទៀតយើងដាក់ស្ករចូលយើងដាក់អំបិលទៀតទេដោយសារយើងដាក់ហើយយើងដាក់ស្ករចូលតាមបរិមាណដែលយើងទឹកថាផ្អែមចូលចិត្តបន្ទាប់នេះយើងដាក់ប្រេងបន្តិចដើម្បីបង្កើនរសជាតិហើយទៅយើងដាក់ទឹកស៊ីអ៊ីវបន្តិចដែរយើងក៏ដាក់ឆ្នាំងពេកចាំទីទៀតដល់យើងលាយហើយយើងភ្លក់ហើយយើងថែមទៀតហើយបន្តទៀតយើងដាក់ឆ្មាទឹកឆ្មាដាក់ទៅចំណិតទៅដោយសារទីយើងញ៉ាំពេញខ្លួនអញ្ចឹងយើងដាក់ឆ្នាំងបន្តិចចង់ទេយើងច្របល់វាទាំងអស់តែម្ដងហើយយើងភ្លក់រស
ៀតតាងារសំណងមានជាតិនៃប្រសិទ្ធឡើងចុងក្រោយគឺយើងដាក់ម្ទេសចូលនេះអាចដាក់ម្ទេសក្រៀមក៏បានម្ទេសស្រស់ក៏បានដែរដាក់ចូលហើយយើងច្របល់ហើយសម្រាប់ជ្រក់សាវ៉ាយើងគឺជាការស្រេចផងដែរយើងចាប់ដើមដាក់វាចូលក្នុងចានតែម្ដងនេះគឺជាមុខម្ហូបទៅសក់ជ្រក់ដែលយើងធ្វើភ្លាមអាចញ៉ាំភ្លាមអញ្ចឹងសង្ឃឹមថាអ្នកទាំងគ្នាចូលចិត្តកុំអោយចាំយូរឥឡូវសាក់ទៅមើលនៅផ្ទះបាយមើលមានតែសក់អត់សាក់ធ្វើទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះសូមកុំភ្លេចចុច Like Share Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីកុំអោយខកខានវីដេអូខ្ញុំក្រោយៗទៀតអរគុណច្រើនបាយបាយ